ចម្រើនពរបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំបកណាអាត្មាភាពបានលើកយកនៅយ័ន្តបុរាណមួយដើម្បីមកចែករំលែកដល់បងប្អូនក្នុងការសិក្សារៀនសូត្រហើយក៏សូមបញ្ជាក់ផងដែរថាចំពោះយ័ន្តទាំងអស់ដែលមានគំនូសដែលមានស្នាមដែលមានគេចាហើយគឺសុទ្ធតែបង្កប់ដោយអត្ថន័យបង្កប់ដោយសាច់មុនមិនមែនគ្រប់បុគ្គលទាំងអស់សុទ្ធតែចាសុទ្ធតែធ្វើបាននោះទេចំពោះការចាយយន្តបើសិនជាយើងចាដោយចិត្តគំនិតថោកទាបចិត្តគំនិតចង់បៀតបៀនគេចិត្តគំនិតចង់អួតចង់បង្ហាញថាខ្លួនឯងខ្លាំងពូកែនោះគឺអត់ខ្លាំងពូកែទេប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងចាក្នុងគោលបំណងបរិសុទ្ធដោយកាយដោយវិចារដោយចិត្តនោះអានុភាពទ្វេដងនឹងបញ្ជាក់អញ្ចឹងចំពោះយ័ន្តនេះផងដែរមាននាមច្រើនខ្លះក៏គេហៅថាមហាឋានហើយខ្លះទៀតក៏គេហៅថាបណ្ដោករណីប៉ុន្តែទោះបីជាមានឈ្មោះច្រើនយ៉ាងណាក៏ដោយអំណាចសាច់មុនអំណាចរបស់យ័ន្តក៏នៅតែដូចដើមអញ្ចឹងកុំឲ្យខាតពេលអាត្មានឹងអធិប្បាយខ្លះៗពាក់ព័ន្ធជាមួយនឹងអានុភាពចំពោះអានុភាពធំធំរបស់យ័ន្តមានដូចជាទី1ប្រើខាងគង់ប្រើខាងគង់នឹងប្រើយ៉ាងម៉េចគឺអាចការពារសត្រាវុធនានាបានមិនថាសត្រាវុធទាំងមកដោយក្រវែងមកដោយគេបាញ់មកដោយគេកាប់ដោយគេប្រហារដោយគេពុះដោយគេជ្រៀកយ៉ាងណាក៏ដោយក៏មិនអាចឲ្យរាងកាយរបស់យើងនឹងមានស្នាមរបួសសំបីបតិបត្តិបានឡើយនេះដោយអំណាចនៃមន្តយ័ន្តទី2បុរាណលោកពោលថាបើសិនជាយើងយកយ័ន្តនឹងទៅដាក់លើផ្ទះអ្នកដែលមានរបៀនមិនថាសឬខ្មៅទេកាលណាបើចូលទៅក្រោមផ្ទះនោះពួកគេមិនបានការពារមុនរបស់ពួកគេពួកមុនរបស់ពួកគេនឹងអាចសាបរលាបានបើសិនជាអត់សាបទេមុនរបស់គេនឹងអាចខ្សោយចុកខ្សោយអានុភាពបានបើសិនជាយើងដើរដំណើរផ្លូវឆ្ងាយដាក់យ័ន្តនឹងតាមខ្លួនទៅគឺការពារសត្រូវទាំងសត្រូវភ្លឺទាំងសត្រូវងងឹតមានន័យថាសត្រូវដែលចង់ប៉ុនប៉ងព្យាបាទយើងនឹងក៏មិនអាចធ្វើបានហើយម្យ៉ាងវិញទៀតនោះសត្រូវខាងផ្លូវងងឹតមានអាបធ្មប់ព្រាយបិសាចខ្មោចអសុរកាយជាដើមហ្នឹងក៏មិនអាចបៀតបៀនយើងបានដែរហើយចំពោះយ័ន្តនេះមានគាថាជាគោលគឺឧទ្ធាំងអធោអញ្ចឹងនៅពេលដែលយើងចាប់ដើមចានៅទូអាក្រាក្នុងយ័ន្តហ្នឹងគឺយើងត្រូវសូត្រគាថាហើយចំពោះគាថានេះអាត្មាសេខាងក្រោមបងប្អូនយកទៅមើលទៅនៅពេលដែលយើងចាប់ដើមឧទាហរណ៍ថាយើងចាប់ដើមសរសេរទូអក្ខរាគឺត្រូវសូត្រថាអក្ខរៈយន្តតាំងសន្តតាំងវិក្រឹងការ៉េសូត្ររហូតដល់តែចាគាថានៅក្នុងសាច់យន្តនឹងចប់ដល់ពេលដែលយើងចាប់ដើមទាញឆ្វាក់ខ្សែទាញឆ្វាក់ខ្សែសូត្រដែរចាប់ដើមសូត្រពីប្រទេសរហូតដល់ឆ្វាក់ចប់គួចខ្សែយន្តឆាកប្រពុតឆាកប្របាទទាប្រពុតគូសមកុដឬក៏មជុលពេជ្ររហូតដល់តែចប់គឺតាមនឹងនៅពេលដែលចប់សពគ្រប់ហើយជំហានបន្ទាប់គឺត្រូវតែរៀបចំខណ្ឌ5ខណ្ឌ5ហ្នឹងមានបារីមលូស្លាទឹកអប់ឆ្វេងស្ដាំផ្កាផ្ទីជាដើមហ្នឹងជាកំណល់គ្រូយកមករំកលហើយយើងចាប់ផ្ដើមធ្វើការដាស់ហើយយើងដាស់នេះដាស់ឲ្យបានច្រើនថ្ងៃក៏ល្អដែរដាស់គាថាដែលយើងចេះចាំមកចំពោះគាថាដាស់នោះអាត្មានិយមប្រើមែនទែនគឺអូមដាស់កឹងមហាដាស់កាន់ដាស់គាថាលយន្តពន្ធណាំង7ចប់ទៅផ្លុំម្ដងមកចប់ដល់មកចប់រហូតដល់ចប់ទៅដល់ពេលអញ្ចឹងហើយយើងចាប់ផ្ដើមផ្លុំសាច់មុនសាច់មុនហ្នឹងមណ្ឌលករណីឧទ្ធាំងអធោឧទ្ធាំងអធោហ្នឹងហើយចាប់ផ្ដើមសូត្រនៅគាថាបណ្ឌល3ដកនមោពុទ្ធិយមៈឧជាដើមហ្នឹងដល់ពេលដែលយើងចង់ឲ្យចាប់ផ្ដើមបញ្ចូលគាថារតីសុទ្ធដែលយើងចេះហើយហ្នឹងបញ្ចូលទៅអីទេហ្នឹងចំពោះយ័ន្តហ្នឹងគឺអញ្ចឹងប៉ុន្តែបច្ចៈណាមានតំណមរបស់វាមិនមែនអត់តំណមទេគឺមិនអាចលោលេងបានមិនអាចសាឡបងបានមិនអាចប្រើដែលជាកំណត់ស្មោកគ្រូបានទេអត់នោះទេហើយចំពោះបងប្អូនដែលមិនមានគ្រូឬក៏មិនបានសិក្សាល្អល្អអត់ទៀតហើយគឺមិនគួរធ្វើទេព្រោះវាអាចនឹងបែកកម្មដ្ឋានបានឬក៏អាចចេញឲ្យផ្សេងបាន ហើយចំពោះគំនូសយួនអាត្មានឹងដាក់តម្លាក់នៅខាងក្រោមបងប្អូនអាចចូលទៅទាញយកបានហើយបើសិនជាមានសំណួរបងប្អូនអាចចូលមកសួរបាន។